trong lối cho bà cho bà rồi bị miết bần đá nè con trốn mùi chùm nuốn bằng chừng ngọt thá ta cảm vị thi bảo lông bảo quốc phơ mà hốp lông tóc bị phục lộn mùi nít chỉ cả bất rư có quan tài chỉ các sầm đánh đầm bầy tiện tiên bảo chiếc bảo dịp hiếp sạp tay bài cập hiếp đại bàn bảo lông cả bí rồi đời cả muốn bàn chanh mọc cho lối để ất lẹ liếm giác được chứ này. Tức bảo rư sốt Campuchia thua ôi cái nâng chất sổ thla bảo rư sốt tiền chất บริษัทแต่งกายบริษัทแต่งการรู้เนื้อตึกบริษัทกัมพูชีดำใบสกปรกสระทลา Oh it's not เหมือนเหมือนเต้บาร์ซันเจียปุกวัดสมแดงบานเมนนะเมียนมหาชนเนี่ยคอนโทรลมันติดนุเต้ได้บานก้าวจีจงงอลนั่งจังดังกาเปิดฮะตากรรมวิธีประลองเฟอร์มาฮอบลมดับอีพบโลกมาสเตอร์แชฟแคนบูเดียជាការប្រឡងពិតពិតឬក្រន់តែបែកភាពសម្ដែងធ្វើជាស៊ីសាច់ផុតឈាមគ្នាដើម្បីតាក់ទាញអ្នកមើលដោយហេតុថាគ្រប់រដូវកាលនៃកម្មវិធីមួយនេះសង្កេតឃើញថាតែងមានបែកភាពឆ្លោះនិងបោះពាក្យសម្ដីនៅក្នុងផ្ទះបាយប្រៀបដូចជាសង្គ្រាមរាជវាំងក្នុងរឿងភាគចិនយ៉ាងណាមិញជំវិញចំណល់ទាំងនេះផងដែរត្រូវបានឆាប់សញ្ញាដែលជាបែកភាពដល់លេចធ្លោការពីរដូវកាលមុនបានធ្វើការឆ្លើយតបប្រាប់យ៉ាងច្បាស់ច្បាស់ផងដែរថានេះគឺជាកម្មវិធីប្រឡងពិតពិតមិនមានការរៀបចំសម្ដែងអ្វីឡើយជាក់ស្ដែងយោងតាមគណនី TikTok ឆាប់សញ្ញាបានធ្វើការបង្ហោះវីដេអូដោយឆ្លើយតបទៅកាន់ comment អ្នកគាំទ្រដែលបានសួរថាគេថាកម្មវិធី MasterChef ជាកម្មវិធីសម្ដែងមែនទេបងស្របពេលជាមួយគ្នានោះអ្នកនាងក៏បានឆ្លើយតបយ៉ាងច្បាស់ច្បាស់ថាមិនមែននោះទេបើសិនជាការសម្ដែងបានមែននោះពួកគាត់ច្បាស់ជាធ្វើតារាសម្ដែងហើយមិនមែនមកប្រកួតធ្វើម្ហូបបែកញើសរន្ធត់ហើយឈ្លោះគ្នាពេញនឹងនោះទេ Oh it's not មិនមែនទេបើសិនជាពួកគាត់សម្ដែងបានមែនណាធ្វើអ្នកសម្ដែងយូរហើយមែនមកប្រកួតកម្មវិធីធ្វើម្ហូបបែកញើសរន្ធត់ហើយឈ្លោះគ្នាពេញនឹងនោះទេIt's really not ni tới nhum nhum mà đăng tham một bạn nhum nhum cứ tha đại sao tại mơ tới vì drama khlang pây rồi một cái mịch nè thị chơi này quật mơ hay quật quật cứ tha vì chỉ ca sâm đành tại mình mèn tê đại sao ta tầng ở nưng cứ chi ôi riêng bật mong it's more like ni tới reality show ta bên chừng tới thường tầng ơi.យើងឆ្លុះគ្នាឆ្លុះគ្នាមែនតើហើយនៅខាវគឺឆ្លុះគ្នាពិតពិតអត់មានឡៃឆ្លុះគ្នាលេងលេងឯងដោយឡែកក្រោយពីបានដឹងនៅចម្លើយពីបែកភាពដែលធ្លាប់បានប្រឡងកាលពីរដូវកាលមុនយ៉ាងដូចនេះហើយក៏នៅតែមានបណ្ដាអ្នកគ្រប់គ្រងមួយចំនួនយល់ថាសម្រាប់រដូវកាលទី3នេះហាក់ដូចជាការសម្ដែងខ្លះជាពិសេសនោះគឺនៅពេលដែលបែកភាពឌឺដងប្រើពាក្យសម្ដីកាច់កងគ្នាជាដើមទោះជាយ៉ាងណាការយល់ឃើញពីសំណាក់បណ្ដាអ្នកគ្រប់គ្រងដូច្នេះដោយហេតុថាក្នុងរដូវកាលទី3នេះគឺសង្គ្រាមក្នុងផ្ទះបាយហាក់ក្តៅកកុកជាងរដូវកាលមុនៗដែលនេះជាចំណុចញ៉ាំងឲ្យកម្មវិធីកាន់តែតាក់ទាញលេចធ្លោនិងទទួលបាននូវប្រជាប្រិយភាពយ៉ាងខ្លាំងហើយកាលពីសប្ដាហ៍មុនកម្មវិធីក៏បានរកឃើញជើងខ្លាំងដែលបានចូលដល់វគ្គ10អ្នកចុងក្រោយផងដែរនាងខ្ញុំដាស្រីណែតពី Speed News និង Best TVជីបមុងឡែនជឿជាក់ក្នុងការរស់នៅពេស្ជាពើកម្លាំងវើបង្កើនធម្មពលដល់រាងកាយភ្លាមៗបន្តធ្វើការឥតឈប់ឈរពេស្ជាពើកម្លាំងវើបង្កើនធម្មពលឥតឈប់ឈរស្វីសញូបេស TV ព័ត៌មានក្នុងដៃអ្នកកុំចេះតែជឿហាងល្បីៗនារីម្នាក់ចែករំលែកបទពិសោធន៍ទាំងអួតដើមកពាក់ព័ន្ធនឹងវិបដិសារីដែលបានទៅទទួលសេវាកម្មនៅហាងមួយកន្លែងរហូតបណ្ដាលឲ្យរលួយស្បែកក្បាលជាលទ្ធផលបានត្រឹមទៅមន្ទីរពេទ្យចំណែកឯខាងហាងពុំមានទំនួលខុសត្រូវពេញភ្លាមទទួលបានប្លង់រឿងភ្លាមៗ 100% សំណង់រួចរាល់ 100% ផ្ទះវិឡាកូនកាត់ VH5 ផ្ទះល្វែង EFA និងផ្ទះវិឡាកូនកាត់ VH1ផ្ទះវិឡាកូនកាត់ VH5 បង់ត្រឹមតែខែទី1 391 ដុល្លារអាចចូលរស់នៅបានភ្លាមៗបញ្ចុះតម្លៃចាប់ពី 2,000 ដុល្លារឡើងទៅ
ទីតាំងស្ថិតនៅក្បែរកំពង់ស្ពានមិត្តភាពកម្ពុជាកូរ៉េក្រុងរេខ្សាន់ចាប់ពីលាកូនកាត់ VH1 បង់ត្រឹមតែខែទី1 378 ដុល្លារអាចចូលរស់នៅបានភ្លាមៗបញ្ចុះតម្លៃចាប់ពី 2,000 ដុល្លារឡើងទៅការលវែង EFA បង់ត្រឹមតែខែទី1 468 ដុល្លារអាចចូលរស់នៅបានភ្លាមៗបញ្ចុះតម្លៃចាប់ពី 2,000 ដុល្លារឡើងទៅកិច្ចការសម្ពោធក្នុងគម្រោងរួមមានផ្លូវបេតុងប្រព័ន្ធជំនួយសេវាទូរស័ព្ទអនាម័យសន្តិសុខ24ម៉ោងប្រព័ន្ធទឹកប្រព័ន្ធភ្លើងនិងប្រព័ន្ធលូការពីពេលថ្មីៗនេះឃើញថាទូការចាយចាយយ៉ាងប្រុងប្រៀនពីសំណាក់មិត្តមិត្តនារីជាច្រើនដែលបានទៅទទួលសេវាកម្មនៅហាងសាឡុនមួយកន្លែងដែលល្បីតតគ្នាលើបណ្ដាញសង្គមហើយបានត្រឹមការខកចិត្តត្រឡប់មកវិញក្នុងនោះនារីម្នាក់ក៏បានចែករំលែកបទពិសោធន៍ទាំងអួលដើមកពាក់ព័ន្ធនឹងវិបត្តិសារីដែលបានបដូរពណ៌សក់នៅហាងល្បីមួយកន្លែងរហូតបណ្ដាលឲ្យមានបញ្ហារលួយស្បែកក្បាលនិងត្រូវទៅមន្ទីរពេទ្យជាបន្ទាន់ហើយត្រូវការប្រើពេលវេលាក្នុងការព្យាបាលយ៉ាងយូរខណៈហាងសាឡុនដែលខ្លួនទៅទទួលសេវាកម្មនោះហាក់ពុំមានទំនួលខុសត្រូវទាល់តែសោះជាក់ស្ដែងយោងតាមគណនី Facebook ឈ្មោះ La Lin Chu បានបង្ហោះវីដេអូមួយព្រមទាំងបានអមមកជាមួយខ្លឹមសារឆែករំលែកយ៉ាងដូចនេះថាហាងធ្វើសក់ដែលស្ថិតក្នុង TikTok សាខាកំពង់សោមសូមជួយ share ខ្ញុំមិនចង់ឲ្យប្រជាជនយើងឆ្លងកាត់រឿងដូចខ្ញុំនោះទេមានមនុស្សជាច្រើនបានតាក់ទងមកខ្ញុំថារឿងនេះក៏បានកើតឡើងចំពោះពួកគេដែរហើយនោះគឺជាកន្លែងដែលខ្ញុំបានទៅប៉ុន្តែពួកគេពុំមានភាពក្លាហានគ្រប់គ្រាន់ក្នុងការប្រកាសអំពីបញ្ហាមួយនេះឡើយដូច្នេះខ្ញុំនឹងធ្វើជាសំឡេងសម្រាប់ពួកគេដោយក្នុងវីដេអូនោះផងដែរនារីខាងលើបានរៀបរាប់អំពីបទពិសោធន៍ដែលខ្លួនបានទៅទទួលសេវាកម្មនៅហាងសាឡុនមួយកន្លែងប៉ុន្តែទទួលបានត្រឹមការខកចិត្តនិងប៉ះពាល់ដល់ស្បែកក្បាលយ៉ាងធ្ងន់ធ្ងរដោយសារតែសារធាតុគីមីនិងការផ្ទុះប្រហែលគឺអាចនិយាយបានថាខាងហាងពុំមានជំនាញអ្វីដែលកាន់តែធ្វើឲ្យឈឺចិត្តខ្លាំងជាងនេះទៅទៀតនោះគឺនៅពេលដែលខ្លួនមានបញ្ហាហើយខាងហាងបានត្រឹមនិយាយពាក្យថាមិនអីទេមិនអីទេឲ្យទ្រាំដែលនេះដូចជាការមើលងាយចំពោះស្ថានភាពរបស់អតិថិជនជាខ្លាំងថ្ងៃនេះមកនិយាយពីសាឡុនកន្លែងនេះធ្វើសក់ឲ្យខ្ញុំខូចចង់ជាក់ដាក់អ្នកនរគ្នាថាពេលខ្ញុំទៅហ្នឹងខ្ញុំមិនចង់ដូរពណ៌សក់ទេគឺឃើញ advertise ដែលគេផុសថាអត់ក៏លេបបោពេលចូលទៅដល់ហាង so professional so nice ពួកគាត់ទានមកចប់សក់ណៃត្រូវការព្យាបាលអីចឹងណាហើយខ្លួនឯងចង់លេងពណ៌សក់អត់អីចឹងហើយគាត់យកពណ៌យើងមើលខ្ញុំក៏បានប្រាប់គាត់ថាខ្ញុំចង់លេបសក់ពណ៌មីកស៊ីពណ៌ខ្ញុំចង់លេបយូរហើយតែវាអត់ចាញ់នៅសក់ក្រៅប៉ុន្តែសក់យើងត្រូវការដូរពណ៌សក់ទៅលេបពណ៌សក់លេបពណ៌សក់ពីរដងបៀកបៀកប៉ាដូចក្បាលតតាចឹងអាប់លីកទី1ហ្នឹងអង្គុយយូរហើយមិនថាលាបម្ដងឲ្យទឹកចោលឲ្យគាត់មកខែមរហូតខ្ញុំធ្លាប់លាបសក់ឲ្យក្លីកច្រើនដងហើយវាអត់ដែរកាហាយដល់ថ្នាក់ហ្នឹងទេហើយគាត់លាបងាកដល់ស្បែកក្បាលខ្ញុំហ្មងតែជាងក៏បានមកឆៃក្បាលយើងដែរហើយគាត់នៅប្រាប់យើងថាអូនឯងចង់ស្អាតត្រូវទៅធំតែខ្ញុំក៏មិនបានហ្មងខ្ញុំថាយើងទៅទីលេងកើតហើយវាក្តៅខ្លាំងហើយក៏គាត់សូតសូតយកយើងទៅលាបចេញហើយខ្ញុំហ្នឹងវាខ្លាចគេខ្ញុំនិយាយមិនខ្លាចគេហើយខ្ញុំនៅម្នាក់ឯងទេឯងទៅម្នាក់ឯងអត់មានបងជួយទៅអានេះពេលដោះពណ៌ក្លីកទី1ហ្នឹងចឹងវាចេញពណ៌ចឹងតែអាប់លីកទី2ហ្នឹងខ្ញុំហាយខ្លាំងណាស់ខ្ញុំត្រូវនិយាយទៅសុំគាត់ឲ្យដោះចេញហ្មងវាធំលេងបានទេហើយចឹងក៏បានខ្ញុំឈឺខ្លាំងហើយគាត់ក៏បានថាពីថ្ងៃទៀតមិនធ្វើក៏បានដែរក៏តែយើងត្រូវបង់លុយមុនបង់អា full price ហ្នឹងអានេះស្បែកក្បាលខ្ញុំពេលនៅផ្ទះម៉ោង5ខ្ញុំដេកនិយាយទៅមកយកខ្ញុំដេកបានទេវាឈឺខ្លាំងណាស់នេះវាស្អិតជាប់គ្នាចេះឃើញកំហកំហឲ្យចេញទឹកងៃមកហ្មង8ម៉ោងបងប្អូនពីម៉ោង1ដល់ម៉ោង8ចឹងស្អែកឡើងខ្ញុំក៏បានឆាទៅគាត់ថាក្បាលខ្ញុំមានបញ្ហាចឹងក៏ឲ្យខ្ញុំមកហាងគាត់នៅពេលគាត់ឆែកទោះជាយ៉ាងណានេះគឺជាសារចែករំលែកមួយដ៏សំខាន់ទៅកាន់មិត្តមិត្តនារីគ្រប់រូបឲ្យបង្កើនការប្រុងប្រយ័ត្នឲ្យបានខ្ពស់ជាពិសេសកុំអាចឆាប់ជឿទៅលើអ្វីដែលគេផ្សព្វផ្សាយនៅលើប្រព័ន្ធបណ្ដាញសង្គមខ្លាំងពេកពីអូមិញអ្នកនរគ្នាប្រហែលជាខ្ញុំអារម្មណ៍ខ្ញុំអី And the audacity for them to tell me that it's normal that my head is fine but what គេថាអត់អីទេស្បែកក្បាលនេះធម្មតាឯងមិនដឹងទៅផ្ទះវិញនេះក៏វ៉ាសលីនពីរបីថ្ងៃវាជាអីគឺមានច្រើនជាងវិញកាត់តិចតិចចាំខ្ញុំក៏បានតបតែនៅកំពង់សោមពួកគាត់បានឆែកមើលក្បាលរបស់ខ្ញុំហើយគាត់ឲ្យខ្ញុំនឹងញ៉ាំថ្នាំ antibiotics កុំឲ្យវា infection ហើយគាត់ក៏បានប្រាប់ថាអូនឯងក្បាលអូនមិនរួយធម្មតាអូនឯងឡើងពេញទៅរកកន្លែងណាដែលមានអា scan ក្បាលហ្នឹងណាពួកឯងឲ្យ make sure ថាវាអត់បើទោះបីជាហាងនោះសម្បូរទៅដោយតារាល្បីៗដែលនិយមទៅក៏ដោយក៏មិនប្រកាសថាសុទ្ធសឹងតែល្អនោះទេគួរណាសិក្សាតាមដានក៏ដូចជាសួរយោបល់អតិថិជនដែលធ្លាប់ទៅទៅទៅជាការល្អខាងហាងសាឡុនហ្នឹងឲ្យគាត់មើលនិយាយទៅដំណោះស្រាយរបស់ហាងពួកគាត់ហ្នឹងអត់ fair សម្រាប់ខ្ញុំទេនិយាយទៅគាត់មានទំនួលខុសត្រូវថ្លៃជាបានក៏ប៉ុន្តែសេវាកម្មលុយដែលយើងឲ្យគាត់ទាំងអស់ហ្នឹងគាត់ឲ្យយើងមកវិញទេពួកឯងក៏ថាអស់ទាំងតាមរបស់គាត់ដែរអញ្ចឹងបើយើងចង់បានលុយយើងវិញគាត់ឲ្យយើងតែពាក់កណ្ដាល 50-50 ក៏ប៉ុន្តែលុយជាបានយើងត្រូវចេញពីក្បាលខ្លួនឯងហើយខ្ញុំបានប្រាប់គាត់ថាអូខេឥឡូវលុយសេវាកម្មខ្ញុំឲ្យគាត់ទាំងអស់ហ្នឹងឲ្យថែមខ្ញុំវិញមកហើយលុយព្យាបាលខ្ញុំអត់ចង់បានទៀតទេបងពេលហ្នឹងខ្ញុំឆ្អែកជាមួយពួកគាត់ហ្មងនាងខ្ញុំដាស្រីណៃតពី Speak News និង Best TV ទឹកបរិសុទ្ធ Blue Sea ទឹកអង់ទីអុកស៊ីដង់ជាទឹករ៉ែធម្មជាតិ 100% ទំនាក់ទំនងទូរស័ព្ទលេខ087 332 938
077 753 66 Fifth New Best TV ព័ត៌មានក្នុងដៃអ្នក